បាទបងប្អូនទាំងអស់គ្នាបាទ ស្កើអស់ហើយបងប្អូនបាទស្កើ ធ្វើម៉េចបើយើងចាស់ហើយមកឲ្យស្កើវិញកើតបងប្អូនបាទហើយថ្ងៃនេះគឺថាបានមកកាត់សក់ហើយក៏បានលាបសក់បងប្អូនបាទហើយលាបគឺលាបសតែម្ដងបងប្អូនបាទមិនមែនលាបខ្មៅក៏មិនមែនលាបពណ៌អីផ្សេងដែរបាទគឺលាបខ្មៅអឺលាបសតែម្ដងព្រោះថាយើងស្កើមួយពីរអញ្ចឹងយើងដាក់សទៅបណ្ដោយមកឈុតបណ្ដោយបងប្អូនបាទហើយយ៉ាងណាក៏នៅតែអរគុណដល់ហាងកាត់សក់ Style Model ដែរដែលតែងតែកាត់សក់ឲ្យខ្ញុំបាទក៏ដូចជា ធ្វើសក់រាល់កម្មវិធីផ្សេងៗក៏ដូចជាលាបសក់បដូរពណ៌សក់កាត់កញ្ចក់ម៉ាស្សាមុខអីចឹងណាបងប្អូនបាទបងប្អូនបើសិនជាមានតម្រូវការគឺអាចមកបាននៅ Style Model មានគ្រប់ប្រភេទមានគ្រប់សេវាកម្មបងប្អូនបាទដែលមានទីតាំងនៅជិតបត់សម្រាប់ដែរបងប្អូនមើលឃើញទេបាទខ្ញុំពេលខ្លះប្រែរូបប្រែកាយគឺដោយសារតែ Style Model នឹងឯងបងប្អូនបាទព្រោះថាឆ្នាំនេះគឺយើងចាស់ហើយសក់ក៏រៀងស្កើមួយពីរហើយសក់ក៏រៀងស្ដើងជាងមុនចឹងហើយយើងមុននឹងទៅកម្មវិធីអីគឺថាតែតែមកប្រែរូបប្រែកាយនៅ Style Model បាទអរគុណបងប្អូនទាំងនេះបាទបាយ។